ក៏ចឹងនៅក្នុងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយជាថ្ងៃទឹកដែលញាតិញោមបានជួបជុំគ្នាច្រើនហើយព្រឹកនេះគឺអាត្មានឹងស្មូតនៅអំណាចពីគាត់គាត់ទី1ហ្នឹងគឺមេត្តាវិយោគសូមតាតាមបែបគាត់អើយរាព្រោះគាត់អើយរានោះប្រហែលជាញាតិញោមមិនដែលបានស្ដាប់ទេចាំថ្ងៃនេះអាត្មាសូមជូនញាតិញោមស្ដាប់មើលថាតើគាត់អើយរាយ៉ាងម៉េចហើយទី2គឺគាត់ជំនួយប្រែតញាតិញោមបានធ្លាប់បានស្ដាប់ហើយបាទបាទចាំសូមញាតិញោមរងចាំស្ដាប់បាទម៉ែអើយអើយរាអនាំងម៉ែថ្នមថែអើយរាលាំងសាកូនអីឡើអើយរាម៉ែបាត់សូនបាទមិញគាត់នឹងបាត់អើយរាយោហើយតែនិយាយយោត្រង់បានស្ដាប់ហ្នឹងបាទមិញ